មើលបើវសុមើលទូទាស់តិចមើលអាអឺម៉ែខ្ញុំឆ្ងល់មួយម៉ែកាលឹងម៉ែកើតទាន់សម័យទុំទាវអត់ម៉ែអរេទុំទាវនឹងយូរឲ្យកូនម៉ែទៅកើតក្រោយដែរហ្នឹងអហើយចុះទុំទាវណាគេម៉ែមិនក៏ស្នេហារឿងអញ្ញែអញ្ញាយសបើម៉ែអាម៉ែក៏មិនសូវដឹងច្បាស់ដែរម៉ែលឺតែចាស់ចាស់ថាដែរហ្នឹងថាកាលពីដំបូងឡើយហ្នឹងនាងទាវហ្នឹងត្រូវយកកូនកំមយកផាន់ហើយទុំហ្នឹងទៅបួសជាប្រសងហើយចុះប្រសងហ្នឹងលោកមែនម៉ែអើតាប្រសងលោកអាសួរទៅភ្លឺកើតដែរវ៉ៃអហើយរឿងហ្នឹងវាអាម៉េចម៉ែបានជាអញ្ញែសបើម៉ែអើកាលហ្នឹងនេនទុំនៅជាប្រសងឯងហើយថ្ងៃឯងមួយនេនទុំហ្នឹងក៏ទៅដល់សូត្រមុននៅតាមផ្ទះគេហើយតែពេលសូត្រទៅសូត្រឡាក៏សូត្រទៅដល់ផ្ទះយាយផាន់ហើយតែពេលឡាយនេនទុំក៏ឃើញនឹងទៀវហើយនឹងទៀវហ្នឹងក៏ឃើញទុំហើយក៏មានចិត្តស្រឡាញ់គ្នាទៅវិញទៅមកអូហើយតែពេលហ្នឹងទុំសុំលេខទូរស័ព្ទទៀវសុំលេខទូរស័ព្ទអូឯងស្អីសម័យហ្នឹងមានទូរស័ព្ទបបណាឆ្កួតចឹងអូមែនចាំភ្លេចគិតម៉ែហើយតែពេលហ្នឹងមិនទៀតម៉ែអើតែពេលហ្នឹងទៅទុំក៏ចេះដើមនឹកទៀវហើយទៀវហ្នឹងក៏ចេះនឹកទុំអេចុះលោកទុំហ្នឹងថោកទៀតទៀតខ្លួនជាលោកឯដល់នឹកស្រីអីហ៎អើដល់តែពេលទុំនឹកទៀវខ្លាំងពេកទៅទុំហ្នឹងក៏ទ្រាំមិនបានគេក៏សុំលោកចខេចឹងសឹកអូហើយអត់មិនទៀតម៉ែអើតែពេលចឹងលោកចខេកវត្តគាត់ហាមដែរគាត់ថាឲ្យសឹកទេហើយអ្ហ្មិចចខេកវត្តហ្នឹងគាត់លួចស្រឡាញ់ទៀវដែរមែនម៉ែអូមែនទេចខេកវត្តហ្នឹងអត់មានបានលួចស្រឡាញ់ទៀវទេតែចខេកវត្តក៏ប្រាប់ថាជើងលេខទុំហ្នឹងត្រូវកវត្តកអូហើយអ្ហ្មិចទៀតម៉ែអើទុំហ្នឹងអត់ស្ដាប់ការហាមរបស់លោកចខេកវត្តទេដល់តែពេលយប់ឡើងទុំហ្នឹងក៏លួចសឹកបាត់ទៅអីចុះវត្តហ្នឹងអត់មានកាមេរ៉ាសុវត្ថិភាពមើលចុះកាមេរ៉ាសវត្ថិភាពអោឯងស្អីបើសម័យទុំទៀវមានកាមេរ៉ាសវត្ថិភាពអានេះអូមែនម៉ែហើយអ្ហ្មិចទៀតម៉ែអើដល់តែពេលហ្នឹងទៅទុំហ្នឹងក៏ទៅជួបទៀវអើហើយតែពេលហ្នឹងទុំជិះអីគេទៅម៉ែអើកាលពីជំនាន់ហ្នឹងទុំហ្នឹងដើរទៅអេងាប់ទៅជួបកូនកំងគេដើរទៅមិនជិះរែងរវើទៅអត់ចុះអាហ្នឹងវាឈួតយោវារែងរវើអោឯងតែគេប្រាប់ថាសម័យទុំទៀវមានរែងរវើណែហើយអ្ហ្មិចទៀតម៉ែអើហើយតបមកទុំហ្នឹងក៏ទៅដល់ផ្ទះទៀវហើយចៃដនអីថ្ងៃហ្នឹងយផានក៏អត់នៅផ្ទះគាត់ក៏ទៅមើលស្រែឬមើលតាដែរអញដឹងដែរកាលហ្នឹងបាទហើយអ្ហ្មិចទៀតម៉ែអើហើយតែពេលហ្នឹងទុំក៏បានឱកាសបានឱកាសហ្នឹងបានជួបទៀវក៏សាសងសំដីគ្នាទៅអូហើយសាសងស្អីគេទៅម៉ែអាសាសងគេញ៉ែគ្នាហ្នឹងអានេះវៃប៉ុណ្ណឹងក៏មិនយល់ម៉ែមិនប្រាប់ថាញ៉ែគ្នារមងទូថាសាសងសាសងខ្ញុំស្ដាប់មិនយល់អើហើយសាសងចុះសាសងឡើងញ៉ែចុះញ៉ែឡើងណាហើយក៏ជួលជ្រោះមួយគ្នាទៅពីរហ្នឹងហើយជ្រួលជ្រោះហ្នឹងម៉េចម៉ែលាក់លើផ្ទះមែនអាយអាចុះឯងក៏ឆ្ងល់ម៉ែអើយជ្រួលជ្រោះហ្នឹងគេជួលបាត់ដេកជាមួយគ្នាណាថ្ងៃគាត់បាត់ដេកជាមួយគ្នាសោះថាជ្រួលជ្រោះអើអាជួលជ្រោះដេកជាមួយគ្នាមានន័យថាគេបានខ្លួនប្រាគ្នាឯងយល់នៅអូយល់ហើយបើនិយាយចឹងទៀវហ្នឹងហិចដែរបើស្រីគេត្រឹមត្រូវគឺមិនធ្វើចឹងទេអើអាកំពុងអាសាសងសំដីផ្អែមល្ហែមហ្នឹងស្រាប់តែយផាន់ហ្នឹងក៏ជិះរទេះចិត្តមកដល់ផ្ទះហើយក៏អ្នកបំរើទៀវក៏មកប្រាប់ទៀវថាឥឡូវយផាន់មកដល់ផ្ទះឥឡូវហើយ
ឲ្យទុំនឹងត្រៀមខ្លួនប្រយ័ត្នខ្លួនផងអូងាប់ហ่ะដឹងតែងាប់ហ่ะតែជប៉ាន់នឹងមិនទាន់ហើយជប៉ាន់មានហៅបលិសហ្មងបែអឺជប៉ាន់នឹងមិនទាន់បានឃើញទុំនោះណាហើយស្មៃនឹងមានបលិសមកណាយ៉ានេះអូកាលពីស្មៃហ្នឹងឯងបើថាស្មៃឥឡូវហ៊ានតែមកដល់ផ្ទះកូនកំមគេហេផ្លឹបចឹងមើលបើមិនអោគេហៅបលិសវាយខ្នោះបាំងលុយព្រៀតលោះអានាងហើយតើពេលចាំមិនទៀតអត់ម៉ែអើរឿងនឹងវានៅវែងឆ្ងាយទៀតហ่ะចាំស្អែកចាំយាយទៀតឥឡូវអាយងុយដេកហើយបាទម៉ែហ្នឹងហើយចាំស្អែកក៏បានដែរម៉ែខ្ញុំចង់ដឹងថាស្នេហាទុំទៀវហ្នឹងវាមិនបានជីវិតតនីអញ្ញែអញ្ញៃសម្បើមទេ